នឹងកាឡូធំធំប្រពន្ធធំធំវត្តអាប៉ែនវេវេអូប្រពន្ធធំធំអបងអត់ល្អអត់ល្អហ្នឹងបងទូស្ទូស្អាតបងតាគាត់ចង់និយាយថាមនុស្សដែលធំពេករៀងអត់ស្អាតអត់ជឿជាក់ណាបងណាសម្រាប់នាងខ្ញុំតែម្ដងគឺខ្ញុំមានបទពិសោធន៍ជាមួយនឹងការប្រើ CCS ហើយមិនថានាងខ្ញុំអតីតជនទេបងពេលដែលប្រើ CCS ហ្នឹងខ្ញុំអាអួតទេបងមួយចកេះខោអាលុងហ្នឹងបងសម្លាញ់ណាខ្ញុំចាប់ពាក់ចកេះលេខ27ឥឡូវនៅ24ទេបងធ្វើឲ្យចកេះទូចបងឯងមើលទូចជាងដៃថានាងខ្ញុំមកច្អាមនិយាយទៅចកេះប៉ុណ្ណឹងឯងណាបងណាដោយសារគេខ្ញុំប្រើជាមួយ CCS គឺស្រក់កឡូពិតពិតបងមួយចកេះខោរបស់ខ្ញុំមកពាក់ឡើងអាលុងណាបងណាចាគឺល្អខ្លាំងមែនតើបងបងណាដែលមានកឡូធំធំចង់ស្រក់កឡូរបស់បង100ជាង70ជាង80ជាងបងចង់ស្រក់10 20គីឡូក៏បានដែរប៉ុន្តែខ្ញុំប្រាប់ជាមុនណា CCS របស់ខ្ញុំគឺស្រក់គីឡូសាហាវណាបងស្រក់ហើយគឺអត់ចេះឡើងមកវិញទេបងមើលរៀងខ្ញុំបន្តិចទេបងណាចាគឺខ្ញុំជឿជាក់ចាដើមដៃសាឡូនហើយគឺអត់មានដើមដៃទេពេលប្រើហ្នឹងទៅគឺសាឡូនដើមដៃណាបងទី1ហើយអស់ខ្លាញ់ចកេះបងទី2ទី3អស់ភ្លើងអាហ្នឹងគឺជាអ្វីដែលយើងចង់បានមួយទៀតបងបងសម្រាប់កូនហើយណាឆ្លងតលីហើយបងមានក្បាលពោះប៉ោងអញ្ចឹងបងឯងអាចប្រើជាមួយនឹង CCS នេះបានយីទៅគឺល្អខ្លាំងណាអត់ខូចសុខភាពញ៉ាំទៅគឺស្រក់គីឡូពិតពិតហើយបងចង់ដឹងថាខាងក្នុងនឹងផ្សំចេញពីអីមានគ្រាប់ធញ្ញជាតិបន្លែផ្លែឈើក៏ដូចជាកាហ្វេចាស់ណាបងសម្លាញ់ណាញ៉ាំទៅអត់ខូចសុខភាពអត់ធិងធំអត់អួតអត់រាកប៉ុន្តែការដែលញ៉ាំមកខ្ញុំសូមជម្រាបទៅបងស្រីទាំងអស់គ្នាដោយត្រង់អត់កុហកណាគឺបត់ជើងទូចមកឬក៏បត់ជើងធំមកគឺមកខ្លាញ់ណាបងណាគឺខ្លាញ់អាក្រក់អាក្រក់ដែលបងធ្លាប់ញ៉ាំបើបងផឹកប៊ីជាបងកាឡូច្រើននៃកាឡូមកប្រើរបស់គេអត់ស្រក់អញ្ចឹងគឺវាជំរុញមកទាំងអស់តែម្ដងគឺសិតតែខ្លាញ់ណាបងហើយឥឡូវហ្នឹងគឺមានប្រូម៉ូសិនពិសេសតែម្ដងណាបងសម្លាញ់ទាំងអស់គ្នាសម្រាប់បងបងទិញមួយតម្លៃគិតត្រឹម 100,000 ណាចារាល់ដង3គឺ 300,000 សម្រាប់បងបងយក3ថ្ងៃនេះនៅត្រឹមតែ 220,000 តែប៉ុណ្ណោះយើងចំណេញបានដល់ទៅ 80,000 ណាទៅប្រូម៉ូសិនណាបង322,000ហើយហ្វ្រីម៉ាស់ហើយហ្វ្រីក្រែមហ្វ្រីសេវាហើយបងយកទៅប្រើទៅបង3ប្រអប់គឺស្រក់ចាប់ពី10គីឡូឡើងទៅណាបងហើយបងកុំបារម្ភញ៉ាំទៅបើថាអត់ស្រក់អត់យកលុយបងសម្លាញ់ឯណាវាអត់ប៉ះពាល់សុខភាពហើយវាឲ្យធ្វើឲ្យបងនឹងចារៀងស្អាតធម្មតានៅពេលដែលយើងរៀងស្អាតជឿជាក់ឲ្យបងនៅចិត្តហានីចឹងយើងជឿជាក់ទៅណាមកណាចាគឺហានីយើងតាមសលឹងរហូតពេលដែលស្គមទូស្អាតវិញណៃទូស្អាតបងទូស្អាតសុបីហានីរបស់ខ្ញុំនិយាយទៅគឺរៀងស្អាតស្លីមសាឡូនចឹងយើងមានភាពសិចស៊ីបង្កើនភាពសិចស៊ីលើខ្លួនឯងណាបងឧទាហរណ៍ដល់យើងធាត់គឺអត់ជឿជាក់ទេអញ្ចឹងមនុស្សស្រីគឺសំខាន់នៅលើរាងណាបងសម្លាញ់កុំទុកឲ្យធាត់លើពីគីឡូរបស់យើងអញ្ចឹងមកឯងត្រូវការតម្លៃត្រឹមតែ 100,000 ណាបងប្រាប់ទៅស្រីទាំងប្រុសទាំងភេទទី3បងបងប្រស័យខ្ចីឲ្យដល់សម្រាប់កូនឲ្យពុះប៉ោងប៉ោងនៅស្ទាប់ខ្លាញ់ក៏ដូចជាបងឯងមានបញ្ហាពុះប៉ោងដោយរបៀបហើមស្បូនអញ្ចឹងបងប្រើវាទៅគឺស្រក់គីឡូពោះ CCS របស់ខ្ញុំណាខ្ញុំប្រាប់ថាកន្លែងដែលស្រក់អត់ទី1ដើមដៃណាបងត្រូវទទួលយកកន្លែងហ្នឹងដើមដៃចាបឺកកន្លែងបឺខាងខ្នងនេះក៏ស្រក់កន្លែងរៀងរបស់បងចកេះនេះក៏ស្រក់សូចកេះហ្នឹងគឺចេញមកសូអេសហ្មងតែម្ដងណាបងណាចាឲ្យផ្លូវបើសិនជាគូបរបស់បងឧទាហរណ៍ថាផ្លូវឲ្យគូមានខ្លាញ់ទីកតួអញ្ចឹងពេលកពកអញ្ចឹងពេលដែលប្រើទៅគឺសាឡូនមកដូចខ្ញុំអញ្ចឹងនិយាយទៅសាច់អត់យីណាបងណាអត់យីទេចាអត់មានយីបងឯងឃើញចាគឺនៅតដែរអញ្ចឹងបងញ៉ាំទៅកន្លែងវា 100,000 អាចទទួលយកបានអញ្ចឹងបងឆ្លាញ់រៀងឬក៏ឆ្លាញ់លុយបើថាឆ្លាញ់រៀងចាបងឯងទិញនេះប្រើទៅបើត្រាប្រើរបស់គេអត់ស្រកបើថាប្រើរបស់គេហើយនៅតែឡើងគីឡូហើយតមហាទៀតបងមិនប្រើទេប្រើរបស់ខ្ញុំអត់តមហាទេណាគឺបត់ជើងមកខ្លាញ់ហើយបានផលលឿនរយៈពេលតែ3ថ្ងៃណាបងណាអញ្ចឹងយកមួយប្រអប់ស្រកបាន3បើយក3ប្រអប់ស្រកបាន10ជើងគីឡូណាបងណាត្រូវការយកលក់បន្តយើងមានកញ្ចប់យក10ប្រអប់នឹងគិតតម្លៃពិសេសជូនណាយក10គិតត្រឹមតែ160ដុល្លារតែប៉ុណ្ណោះសម្រាប់អ្នកយកទៅលក់បន្តណាជាកញ្ចប់ទូចបើកឱកាសសម្រាប់បងបងកើបលុយជាមួយនឹង CCS គឺយកទៅលក់អត់កប់ដើមមកគឺចំណេញខ្លាំងប្រើទៅគឺស្រកពិតពិតអ្នកខ្លះប្រើមកប្រអប់ស្រកចូល5ទៅ6គីឡូអញ្ចឹងកុំភ្លេចណាបងណាវាមានតែអ្នកអាខ្លាញ់ទូចអ្នកខ្លះអាខ្លាញ់រឹងអីចឹងណាបងខ្លាញ់ទុនអីចឹងអញ្ចឹងស្អីស្ដែងបងឯងប្រើទៅគឺដឹងប្រស្រកបងអញ្ចឹងបានចកខោស្រកអញ្ចឹងអត់បងសម្លាញ់ណាខ្ញុំចកខោខ្ញុំពាក់អានេះលេខ27ឥឡូវនៅសល់23ចកបងឯងនេះ23 24បងឯងទៅមើលស្រកឡើងច្រើនអញ្ចឹងបងទិញយកទៅប្រើទៅគឺស្រកពិតពិតណាអញ្ចឹងកុំភ្លេចបាយបងអរគុណបង